GLOBALS តើឃើញចនវីកដេញប្រមាញ់មនុស្សឥឡូវគឺយើងមកមើលគាត់ដេញប្រមាញ់បិសាចម្ដង Yeah សួស្ដីដល់អ្នកខ្ញុំបាក់ស័កស្វាគមន៍មកកានវីដេអូថ្មីនៅក្នុងថ្ងៃនេះគឺយើងនឹងមកសម្រាប់សាច់រឿងនៃកម្ពុលគ្រូសែលដេញចាប់ខ្មោចបិសាចប្រចាំចាក់ក្បាល DC Universe ដែលមានឈ្មោះថា John Constantine សារមូនីកាប្រាំឡើងមកជាមួយនឹងអ្នករើសអេតចាយម្នាក់នៅប្រទេសមិកស៊ិកូគឺនៅពេលដែលគាត់កំពុងតែស្វែងរកអ្វីយោទិលនៅកលានព្រះវិហារបៃបាក់មួយបងរម្នាក់នោះក៏រើសបានមកលំពេងមួយហៅថា The Spear of Destiny ឬកោលលំពេងព្រមលីខាតហើយលំពេងមួយនេះហើយគឺជាអាវុធដែលគេបានយកទៅចាក់ព្រះយេស៊ូវនៅលើឈើឆ្កាងកាលពីរាប់ពាន់ឆ្នាំមុននោះឯង រ <mí> ុយហានដែលពេលនោះដែរយើងក៏បានឃើញបរិមិធរបស់ម្នាក់នោះត្រូវបានបេសាចូលសន្តិដ្ឋខ្លួនតែម្ដងហើយគាត់ក៏បានចាប់រើមធ្វើដំណើរទៅកានទីក្រុង Los Angeles ហើយពេលនោះដែរធ្វើដំណើរនឹងក៏មានឡានមួយជិះមកបុកគាត់ប៉ុន្តែពេលនោះគាត់ក៏បានក្រោកឡើងដើរបានយ៉ាងធម្មតាហើយយើងក៏បានឃើញផងដែរថានៅតាមផ្លូវដែលគាត់ដើរនឹងបពួកសត្វមានជីវិតធម្មតាគឺបានដេកដួលស្លាប់អស់រលីងតែម្ដង ការមកកាន់លោកអាចារ្យវត្តឈ្មោះ હેના ស៊ីគឺត្រូវបានប្រជាប្រដ្ឋពឹងគាត់ឲ្យមកជួយសងគ្រោះក្មេងស្រីម녀ដែលត្រូវខ្មោចចូលសន្ធត់ប៉ុន្តែដោយសារតែខ្មោចមួយនោះគឺវាសាហាវខ្លាំងពេកដូច្នេះគាត់ក៏បានទៅហៅ جون კონ ស្តង់ទីនមកជួយតែម្ដងហើយនៅពេលទៅដល់ جون គឺបានតែចាប់ក្មេងស្រីដែលខ្មោចចូលនឹងទៅចងដៃចងជើងនឹងបោកបញ្ឆោតឲ្យវានឹងត្រូវពលឺថ្ងៃហើយគាត់ក៏បានយកខ្សែកសិររបស់គាត់នឹងយកទៅដុតបេះសាចធ្វើទៅរនកម្មលើវាផងដែរប៉ុន្តែទោះជាយ៉ាងណាខ្មោចមួយនោះគឺវាមិនព្រមចេញមោនោះទេ ឃើញបែបនេះចនក៏បានប្រើក្បាច់ពិសេសតែម្ដងដោយគាត់គឺបានយកកញ្ចក់ដែលមានទំហំប៉ុណ្ណាណីមកបិញ្ចាំងលឺខ្មែរស្រីម្នាក់នោះហើយគាត់ក៏បានសោតមុនអាគមដែលធ្វើឲ្យខ្មោចដែលចូលខ្មែរស្រីម្នាក់នឹងបានជាប់អន្ទាក់របស់ចនហើយក៏បានចូលទៅក្នុងកញ្ចក់មួយនឹងទៅហើយបន្ទាប់មកវាក៏ត្រូវបានកំទេចចោលផងដែរ បន្តមកចរនក្បាលរកឃើញថានេះគឺមិនមែនជាក្មោចធម្មតាធម្មតានោះទេតែវាគឺជាបិសាចមានបំងឆ្លងពីឋានរុចូលមកកាន់ផែនដីនោះឯង ជាបួចអនខស្ទង់ទីនីដោយសារតែមួយថ្ងៃមួយថ្ងៃគឺជាប់ប្រៃ lang 30 40ដើមទៅហើយគាត់ក៏បានការជំនួយមហាឫកសួតហើយដោយសារតែដឹងខ្លួនថានឹងជិតស្លាប់ក្នុងពេលឆាប់ឆាប់នេះចនក៏បានធ្វើដំណើរទៅជួបជាមួយមនុស្សកាត់ទេពធីតាមនែឈ្មោះហ្គេប្រីលដើម្បីឲ្យនាងនឹងជួយគាត់ឡើងឋានសួគ៌នៅពេលដែលខ្លួនស្លាប់ព្រោះគាត់ក៏បាននិយាយផងដែរថាក่อนនោះគឺបានដើចាបបិសាជួយមនុស្សលោកបានច្រើនណាស់ដូច្នេះគឺគាត់តែអញឡើងឋានសួគ៌បានប៉ុន្តែហ្គេប្រីលក៏បានតបវិញថាអំពេលល្អដែលចនបានធ្វើនឹងគឺក្នុង អាត្មាញោមដើម្បីប្រយោជន៍ខ្លួនឯងតែប៉ុណ្ណោះដូច្នេះគឺមិនអាចឡើងឋានសួគ៌កើតនោះទេបន្តមកជាក៏បានឃើញចរធ្វើដំណើរទៅលេងកន្លែងក្លឹបពិសេសមួយដែលក្លឹបនឹងគឺបង្កើតឡើងមកសម្រាប់ពួកកូនកាត់គឺជាប្រពုហាសប្រេតដែលជាមនុស្សកាត់បិសាចឬក៏មនុស្សកាត់ទេវតាគឺសិតតែមកលេងរមែកផឹកស៊ីនៅក្លឹបនឹងទាំងអស់ដល់សារតែនៅកន្លែងនឹងគឺមានកិច្ចសន្យាសន្តិភាពអត់ឲ្យឆ្លោះវាយគ្នាអីនោះទេ ហើយក្លាប់ពិសេសមួយនេះគឺគ្រប់គ្រងដោយគ្រូសិលម្នាក់ឈ្មោះបាប៉ាមេណៃដែលគាត់នឹងគឺនៅកណ្តាលអត់នៅខាងទេវរាឬក៏នៅខាងបិសាចនោះទេហើយមេណៃក៏បានប្រាប់ចនផងដែរថាស្ដេចយមរាជលូស៊ីហ្វឺរគឺគុំជាមួយនឹងចនខនសង់ទីនយូមកហើយដូច្នេះនៅពេលដែលចនស្លាប់ទៅគឺលូស៊ីហ្វឺរនឹងឡើងមកយកព្រលឹងគាត់ដោយផ្ទាល់តែម្ដង ការមកជួបជាមួយនឹងតួអងស្រីម្នាក់ឈ្មោះអែនជេឡាដែលមានอาชีพជាប៉ូលីសហើយឥឡូវនេះគឺនាងកំពុងតែធ្វើការស៊ើបអង្កេតលើការស្លាប់របស់បងប្អូនស្រីភលោះរបស់ខ្លួនឈ្មោះអ៊ី زاب ែលដែលអ៊ី زاب ែលនេះគឺជាអ្នកជំនឿនឹងមនទីរប៉ែតផ្លូវចិត្តមួយនឹងស្លាប់បាត់បង់ជីវិតដោយសារតែការលោតពីលើដំបូលអាគៀពេតសម្រាប់ខ្លួនឯងប៉ុន្តែអែនជេឡាគឺមកជឿលើរឿងមួយនេះនោះទេព្រោះថាអ៊ី زاب ែលបងប្អូនស្រីភលោះរបស់នាងនឹងគឺជាអ្នកកានសាសនាកាតូលិកនឹងជឿលើព្រះជាម្ចាស់ខ្លាំងម រុយយ៉ាងធ្ងន់ស្ងោដូច្នេះតើបអែនជេឡាជាឋាននេះគឺជាការធ្វើឃាតមិនមែនជាការសម្លាប់ខ្លួនឡើយរុយហើយនៅពេលដែលនាងមើលវីដេអូជិះពីកាមេរ៉ាស្វត្ថិភាពអែនជេឡាកាម៉ារ៉ូឃើញដែរថាមូននឹងអ៊ីសាប៊ែលលួចសម្លាប់ខ្លួនឯងនឹងគឺនាងបាននិយាយហៅឈ្មោះខនសង់ទីនដូច្នេះបន្ទាប់មកអែនជេឡាក៏បានទៅសាររជំនួយពីចនខនសង់ទីនផងដែរហើយដំបូងឡើយចនគឺអត់មានខ្វល់ខ្វាយចង់ជួយនាងនោះទេប៉ុន្តែក្រោយមកគាត់ក៏បានប្រទះឃើញថាមានបិសាចជាច្រើនគឺបានធ្លាយច បំឡងចង់ធ្វើការវាយប្រហារទៅលឺអែនជេឡាដូច្នេះគាត់ក៏បានត្រូវការពៀននាងផងដែរនឹងជួយស៊ើបអង្កេតថាមានរឿងធំអីបានកើតឡើងជាមិនខានរួចហើយដោយសារតែអែនជេឡាចង់ដឹងថាអ៊ីសាប៊ែលបានសម្លាប់ខ្លួនឯងឬក៏អត់ចនក៏បានធ្វើពិធីដកប្រលឹងខ្លួនឯងចុះទៅឋានរួមដើម្បីរមើអ៊ីសាប៊ែលហើយគាត់ក៏បានឃើញឋាននាងគឺពិតជានៅទីនោះពិតមែនដូច្នេះគឺមានន័យថាអ៊ីសាប៊ែលនឹងបានធ្វើអត្តឃាតសម្រាប់ខ្លួនឯងនោះឯង ការមកកាន់លោកអាចារ្យឈ្មោះ હેન ស៊ីដែលជាមិត្តភក្តិរបស់ចនវិញគាត់ក៏ជាមនុស្សម្នាក់មានសមត្ថភាពពិសេសអាចមើលឃើញខ្មោចដែរហើយគាត់នឹងគឺតែងតែធ្វើស្រាឲ្យស្រវឹងរហូតบางម្ដងដូច្នេះទេគឺមិនអាចដេកលក់ឡើយក៏ព្រោះតែតែងតែលើកសម្លេងខ្មោចនេះគឺមកនយ័យជាមួយនឹងគាត់ ហើយគេក៏បានរកឃើញដែរថាគាត់នឹងគឺកំពុងតែស៊ើបបង្កេតលើការស្លាប់របស់អ៊ីហ្សាប៊ែលដូចគ្នារួចនៅពេលដែលគាត់ទៅពិនិត្យសាកសួររបស់នាងលោកអាចារ្យ હેન េស៊ីគឺបានរកឃើញមានរូបសញ្ញាចម្លែកមួយនៅលើដៃរបស់អ៊ីហ្សាប៊ែលហើយនៅពេលនោះដែរគាត់ក៏ភ័យមែនតើនឹងខំប្រឹងរត់ចាក់ចេញពីកន្លែងទុកសອບនោះរួចហើយពេលនោះក៏មានកូនកាត់បេសាចមាណែឈ្មោះបលថាសាក៏បានបង្ហាញខ្លួនមកនិងបានសំឡាប់លោកអាចារ្យ હેન េស៊ីនោះចោលតែម្ដង ទោះបីការចនខនសង់ទីនវិញក៏ក៏មាននិយាយប្រាប់ការពើទៅកាន់អែនជេឡាថានៅក្នុងវ័យជំទង់គឺគាត់បានរអឃើញថាខ្លួនឯងនឹងកើតមកជាមួយនឹងសមត្ថភាពអាចមើលឃើញបុព្វអមមនុស្សបានដូចជាខ្មោចបិសាចឬក៏ទេវតាអ្វីជាដើមហើយដោយសារតែតតស្លុតនឹងស្ថានភាពនឹងចនក៏មានបំណងសម្រាប់ខ្លួនឯងហើយគាត់ក៏បានស្លាប់រយៈពេល២នាទីផងដែរមុននឹងទៅពេទ្យជួយសង្គ្រោះឲ្យរួច lang វិញរួចហើយដោយសារតែជាប់ទោសធ្វើអតីគារសម្រាប់ខ្លួនឯងដូច្នេះគឺមានអំពើបាបខ្លាំងអញ្ចឹងហើយគឺនៅពេលដែលចន ស្លាប់បាត់បង់ជីវិតមែនទែនទៅនោះគាត់គឺនឹងត្រូវចោះនរោជៈជាមិនខានភ្លៀមនោះដែរចន់ក៏បានទទួលតំណែងពីការស្លាប់របស់លោកអចារ្យ હે ណេស៊ីហើយនៅពេលដែលពិនិត្យសាកសពរបស់គាត់នឹងចន់ក៏បានរកឃើញដែរថាមុននឹងគាត់ស្លាប់លោកអចារ្យ હે ណេស៊ីនោះគឺបានគូរកសញ្ញាមួយនៅលើបាតដៃរបស់ខ្លួនគឺរូបរង្វង់និងរូបខ្វែងជាប់ពីលើគ្នាហើយឃើញដូចនេះចន់ក៏បានទៅសួរមិត្តភ័ក្តិរបស់ខ្លួនម្នាក់ទៀតឈ្មោះ B men ដែលមានចំណេះដឹងច្រើនខាងរឿងខ្វាច់បិសាយអីហ្នឹងសួរគាត់ថារកសញ្ញាមួយនោះគឺមានន័យ បន្តមក Beman ក៏បានប្រាប់ជន់ផងដែរថាវានឹងគឺជារូបតំណាងឲ្យ Beelzebub Meimon ដែលត្រូវជាកូនរបស់ស្ដេចនរោលូស៊ីហ្វើនោះឯងហើយនៅក្នុងព្រះកម្ពីបៃបលគឺបាននិយាយថា Beelzebub Meimon នោះគឺមានបំណងចង់ផ្ដួលរលំអពុកខ្លួនឯងលូស៊ីហ្វើនិងចង់បើកទ្វារនរោឲ្យ Beelzebub ឆ្លងចូលមកឋានមនុស្ស ប៉ុន្តែដើម្បីអាចសម្រេចគោលបំណងមួយនោះបានមេមនគឺត្រូវការរបស់ចំនួន2ទី1គឺមានចំនួន2ព្រះជាម្ចាស់ហើយទី2នោះគឺគាត់ត្រូវការនរណាម្នាក់ដែលមានធម៌ពុលពិសេសខ្លាំងអាចឲ្យគាត់ចូលស្ថានភាព ដោយឆ្នេរចរនក៏បានសន្និដ្ឋានដឹងផងដែរថាមូលហេតុដែលអ៊ីសាប៊ែលបានលួចសម្លាប់ខ្លួនគឺដោយសារតែនាងមិនចង់ឲ្យមេមុនមកចុះសន្ធិដ្ឋក្នុងខ្លួនគាត់នោះឯងរួចហើយបន្តពីនយោបាយប្រ ap ចរនហើយកូនកាត់បេសាយបុលថាសាក៏បានបង្ហាញខ្លួនមកសម្រាប់ប៊ីម៉ែនចៅផងដែរដោយបានប្រើពពួកខ្មុំជាច្រើនមកស៊ីគាត់ទាំងរស់តែម្ដង ដរាបមកទៀតអែនជេឡាក៏បាននិយាយប្រាប់ចនថាខ្លួនគាត់នឹងក៏បានការមកជាមួយនឹងសមត្ថភាពពិសេសដូចជាអ៊ី زاب ែលដែរប៉ុន្តែគឺតាំងពីក្មេងមកនាងបានសង្កត់វាចួបមិនអោយបញ្ចេកអត្តពលបានឡើយហើយឥឡូវនេះដោយសារតែចង់ដោះស្រាយលូកការស្លាប់របស់អ៊ី زاب ែលអែនជេឡាក៏ចង់ឲ្យចនជួយនាងនាំធម៌ពលពិសេសនោះទៅឡោមមកវិញ ហើយទីនោះដែរចនក៏បានចាប់អែនជេឡាជាមួយទឹកនាងធ្វើឲ្យឆ្លក់ស្ថិតក្នុងស្ថានភាពប៊ីស្លាប៊ីរស់តែម្ដងហើយនៅពេលនោះអែនជេឡាក៏បានក ael សមត្ថភាពពិសេសរបស់នាងຕະឡប់មកវិញគឺអាចមើលឃើញនិងទំនាក់ទំនងជាមួយនឹងពួកខ្មោចបិសាចនោះឯងហើយអែនជេឡាក៏បានប្រើសមត្ថភាពពិសេសនេះជួយចនដើម្បីធ្វើដំណើរទៅរកប៊ុលតាសាផងដែរបន្ទាប់មកចនក៏បានប្រើប្រាស់អាវុធដែលគាត់មានជាច្រើនដូចជាកាំភ្លើងសិលឬក៏ស្នាប់ដៃសិលអីទៅវាយជាមួយនឹងប៊ុលតាសានឹងបានកម្រៀងសួរគាត់ផងដែរ ហើយបេសាយ memory នេះគឺចង់ចូលឋានមនុស្សដល់របៀបមួយហើយ بول តាសាក៏បានឆ្លលកាពេទ្យថា memory នេះគឺត្រូវការលក្ខខណ្ឌចំនួន2ដែលលក្ខខណ្ឌទី1នឹងគឺជំនួយពីព្រះហើយបេសាយ memory នេះគឺចង់យល់ឈាមរបស់ព្រះយេស៊ូដែលជាប់ដិតនៅលើផ្លែលំពេងព្រមលិខិតមកប្រើនោះឯងហើយលក្ខខណ្ឌទី2នោះគឺគាត់ត្រូវការមនុស្សដែលមានសមត្ថភាពពិសេសខ្លាំងម្នាក់មកតំណាងឲ្យគាត់ចូលសន្ធិទកើតរួចហើយយើក៏បានរកឃើញថាមនុស្សពិសេសដែលជាគោលដៅថ្មីរបស់គាត់នោះគឺជាអែនចាឡាបងប្អូនផ្លោះរបស់អ៊ី زاب ែលនោះឯងហើយ តែក៏មានវត្តមាននៃកម្លាំងយ៉ាងខ្លាំងបានចាប់ទាញអែនជេឡាទៅតែម្ដងហើយទោះជាចរនខំប្រឹងដេញទៅជួយនាងយ៉ាងណាក៏ដោយក៏មិនទាន់នោះទេ ថ្ងៃមកចនក៏បានធ្វើដំណើរទៅសុំជំនួយពីមិតណៃដើម្បីប្រាស្រ័យកើអីមរណាដែលវានឹងគឺជាកើអីឆ្អាក់ធ្លាប់យោមកប្រហារជីវិតមនុស្សរាប់រយនេះដូច្នេះចនក៏បានប្រើកើអីមួយនោះជួយពង្រេតថ្មបពូរបស់គាត់នឹងទៅស្វែងរកឃើញអែនជេឡានៅកន្លែងមន្ទីរពេទ្យដែលអ៊ីសាប៊ែលធ្លាប់នៅហើយវានឹងក៏ជាកន្លែងដែលបរោះដែលរឺបានលំពេងព្រមលិខិតនោះធ្វើដំណើរទៅផងដែរ បន្តមកចនក៏បានរៀបចំអាវុធជាច្រើនត្រៀមទៅវាយជាមួយនឹងបេសាចហើយក្មេងប្រុសឈ្មោះ Chess Kramer ដែលជាអ្នកបើកឡានឲចនក៏ដូចជាកូនសិស្សរៀនតាមគាត់ដែរនោះក៏បានរួមគ្នា២នាក់នឹងធ្វើដំណើរទៅជួយសងគ្រោះ Angela រួចហើយនៅពេលធ្វើដំណើរទៅដល់ពួកគេក៏បានប្រទះជាមួយនឹងបេសាចជាច្រើនកំពុងតែរងចាំគាត់នៅទីនោះស្រាប់ហើយនៅពេលនឹងចនក៏បានបាញ់ទឹកសោតមុនទៅជាច្រើនដែលធ្វើឲ្យពួកបេសាចនឹងរលួយស្បែកខ្ទេចហើយគាត់ក៏បានប្រើកំភ្លើងពិសេសសិលរបស់គាត់នឹងបាញ់ចំទឹកពួកនឹងចោលម្ដងមួយម្ដងមួយតែម្ដង ការបោកកានអែនជេឡាវិញនាងក៏ត្រូវបានអាបអរដោយរើសបានលោកពេងប្រមលិក្ខិតនិងមានបេសាចូលខ្លួននឹងធ្វើការចាប់នាងជ្រមុជទឹកតែម្ដងហើយវាអ្នកក៏បានធ្វើឲ្យប្រលឹងរបស់អែនជេឡាបានឆ្លងចូលទៅដល់ឋានរូភផងដែរហើយលោកពេណូបេសាមេមុនក៏បញ្ហាខ្លួនមកនឹងយកប្រលឹងរបស់នាងក៏ជាការកាប់រៀងកាយនាងបានស្រេចដោយគ្នារួចហើយលោកពេណូជន់ក៏បានធ្វើដំណើរមកដល់ប៉ុន្តែគាត់គឺអត់ដាច់ចិត្តនៅកំភ្លើងបាញ់អែនជេឡានោះទេហើយជន់ជាមួយនឹងឆេសក៏បានខំប្រឹងចាប់នាងដើម្បីធ្វើពិធីដេញប្រលឹងបេសា ជេងរួចហើយបន្តពីខំប្រឹងស៊ូនមុនអកុំរបស់ខ្លួនមួយសន្ទុះធំចនក៏អាចជួយយកព្រលឹងរបស់អែនជេឡាមកជួយខ្លួននាងវិញផងដែរប៉ុន្តែភ្លាមនោះតេបធីតាឈ្មោះហ្គេប្រីលដែលចនបានជួបការពិលឹកមុនក៏បានបង្រាងខ្លួនមកហើយនាងក៏បានចាប់ឆេសបោកចោលឡើយសម្រាប់គាត់ចូលតែម្ដង ដោយហើយជាកម្លាំងរុកឃើញដែរថាហ្គេប្រៀលនេះគឺបានចោះចោលជាមួយបិសាចទៅហើយនឹងចង់ឲ្យមេម៉ុននឹងគឺចូលមកគ្រប់គ្រងឋានមនុស្សនេះរីឯមូលហេតុវិញគឺដោយសារតែនាងនឹងគឺមានកំហឹងទៅលើព្រះជាម្ចាស់ដែលលំអៀងហើយនឹងສະຫລាញ់មនុស្សលោកខ្លាំងពេកទោះជាមនុស្សធ្វើខុសយ៉ាងណាក៏ដោយគឺតែងតែលើកលែងទោសរហូតបន្ទាប់មកហ្គេប្រៀលក៏បានវាយចោលឲរបួសយ៉ាងធ្ងន់ហើយនៅពេលដែលនាងក៏ពងដារតែយកលំពេងព្រមលិខិតចាក់លើអែនជេឡាដើម្បីបញ្ជិញមេម៉ុនឲ្យចេញមកចោនក៏បាននឹកឃើញដល់វិធីអាចបញ្ឈប់ពួកគេបាន ពលគឺគាត់បានតែយកកញ្ចក់មួយមកដាក់សម្រាប់ខ្លួននោះឯងព្រោះថាចនគឺបានដឹងថាស្ដេចនរោលូស៊ីហ្វើនឹងគឺគុំជាមួយនឹងកតយូហើយហើយក៏នឹងឡើងមកនៅព្រលឹងគាត់ដោយផ្ទាល់ផងដែរ ភ្លៀមនោះពេលព្រលាក៏កក꼿꼿ស្ញញហើយលូស៊ីហ្វើរក៏បញ្ហាខ្លួនមកមកយកប្រឡងរបស់ចនហើយពេលនោះដែរចនក៏បាននិយាយប្រាប់លូស៊ីហ្វើរពីគូដបំណងរបស់មេមូនដែលត្រូវជាកូនចង់ផ្ដួលរលំគាត់នឹងហើយចនក៏បានបជុំទៅជួបលូស៊ីហ្វើរឲ្យធ្វើការបញ្ឈប់មេមូនផងដែរព្រោះថាបើសិនជាមេមូនសម្ raiz បំណងរបស់ខ្លួនទាំងលូស៊ីហ្វើរផ្ទាល់នឹងក៏មានបញ្ហាដូចគ្នា បន្ទាប់ពីលើពីអ្វីដែលចនបានប្រាប់ហើយលូស៊ីហ្វឺក៏បានធ្វើដំណើរទៅបញ្ឈប់ហ្គេប្រៀលនិងបានដុតស្លាប់ទីធីតារបស់ហ្គេប្រៀលខ្ទេចអោចខ្លះទៅជាមនុស្សធម្មតាវិញហើយគាត់ក៏បានទម្លាក់កូនរបស់ខ្លួនមេម៉ុំនឹងចុះទៅឋានរូហ៍វិញដោយខ្លួនឯង បន្ទាប់មកទៀតដោយសារតែ جون បានជួយប្រាប់គាត់រឿងមេមូនបែបនេះជាការដោះដូរថ្លៃអំណរគុណលូស៊ីហ្វើរក៏ចង់ផ្ដោតជីវិតមួយតែឲ្យ جون រស់ឡើងវិញប៉ុន្តែចំពោះ جون គឺអត់ទទួលនោះទេហើយក៏បានប្រាប់លូស៊ីហ្វើរថាសូមជំនួសវិញដោយការប្រឡែងអ៊ីសាប៊ែលដែលជាបងប្អូនស្រីរបស់អែនចាឡានោះជិញពីឋានរូដើម្បីឡើងទៅឋានសួគ៌កើតហើយលើដូច្នេះលូស៊ីហ្វើរក៏បានសម្រេចបំណងមួយនោះទៅ បន្តមកទៀតនៅពេលដែល Lucifer ចង់យក John ចុះទៅឋានរូជាមួយនឹងគាត់ពេលនោះក៏យកទៅអត់រួចហើយប្រលឹងរបស់ John ក៏អណ្តែតឡើងទៅឋានសួគ៌ពលចម្ពោះមូលនោះគឺដោយសារតែ John បានបញ្ហាភាពមិនអត្ត man និយមមានឱកាសរស់ឡើងវិញហើយតែគាត់បែជាសុកចិត្តលះបង់ជីវិតខ្លួនឯងដើម្បីជួយអ្នកផ្សេងអញ្ចឹងហើយទើប John អាចឡើងទៅកាន់ឋានសួគ៌បានចំណែក Lucifer វិញនៅពេលដែលឃើញបែបនេះគាត់គឺអត់ចង់ឲ្យ John ឡើងទៅឋានសួគ៌កើតនោះទេដូច្នេះពេលនោះគាត់ក៏បានជាបានរបួសនឹងជំងឺមហារីករបស់គាត់ ផងដែរនឹងអៅចនគឺខ្ល្លាយទៅជាមនុស្សរស់ឡើងវិញតែម្ដងហើយលូស៊ីហ្វឺក៏បានប្រាប់ផងដែរថាមិនយូរមិនឆាប់ចននឹងស្លាប់សាជាថ្មីហើយគាត់គឺនឹងរងចាំនោមចនចុះទៅឋានរោចជីនិតរួយហើយបន្ទាប់ពីពិភពវើលបានបញ្ចប់ចនក៏បានធ្វើដំណើរទៅក្រូវិញ្ញាណខាននៅកន្លែងភ្នោរបស់ឆេសផងដែរហើយនៅពេលហ្នឹងគាត់ក៏បានរកឃើញថាបន្ទាប់ពីស្លាប់ឆេសគឺបានកើតឡើងវិញคล้ายទៅជាទេវតានោះឯង <Gãi> subscriber យូន constantine ក៏ចាប់ត្រឹមនឹងនេះឯងកុំភ្លេចចុច like និង subscribe បើចង់ជាចូលចិត្តនិយាយជួបគ្នានៅវីដេអូក្រោយទៀតបាយបាយ